ផតផតមួយដែរខែមួយក៏ផតដែរនេះដាក់មួយឆាច់មួយនេះពេញមែនដល់ស៊ីតអានេះទុនណាគ្នាទៅនេះគឺធ្វើឲ្យកីឡាករនឹងបាត់បង់ស្មារតីមែនតើបាទទៅមួយទៀតការប្រកួតនេះផឹកមួយទៀតបាទទៅមួយទៀតទៅមួយទៀតហើយបើចេញកន្លែងនេះហើយចេញពីនេះអញ្ញាកណ្ដាលពីនៃហើយបានតែច្បាស់បាទច្បាស់តាមរយៈកីឡាបាទទឹកទី1ចាប់ដើមបាទខាំឈីតឬក៏មើលមេឃាបាទជូវនីបាទទៅហើយបាទនេះបើថាបើនិយាយពីបាទគឺប្រដាល់គុណខ្មែរវិញបាទគឺគាត់ជំនាញតែម្ដងបាទទៅបន្តទៀតទៅហើយអត់មានពធូដៃទេញុលញុលបន្តិចសិនបាទខាវមួយទៅមួយទៀតយ៉ាងមិនដែរបាទខាមបាទគឺកីឡាករបាទគឺហ្វីលីពីននេះខ្ញុំមើលទៅជូវនីនេះគឺប៉ាកែខាងបោកអោតបាទខ្ញុំមើលគាត់ណាគាត់មើលមិនមែនហើយមួយទៅអូអត់ទៅគង់ទៅហើយបាទមួយដៃបាទគឺត្រឹមជង្គង់ទៅហើយមើលអូណាឃើញហើយគាត់ជីវ័នខ្ញុំចង់ឃើញថាគាត់ទៅអោតបាទប៉ុន្តែមិនគិតអត់ចូលទេខ្ញុំមើលរៀងគាត់គាត់ខ្ញុំដឹងបាទថាជូវនីនេះគឺរកអោតបោកតែមិនគិតមិនឲ្យចូលទេបាទទៅបន្តទៀតបាទទៅទៀតគាត់ប៉ាកែបោកប៉ាកែអោតបាទសិតតែមានព្រៀបដូចគ្នាកីឡាករសិតតែមានកិច្ចកលដូចគ្នាហើយបាទជូវនីជូវនីនេះផ្នែកក៏មុតដែរបាទបាទយល់យល់បន្តិចសិនមេឃាបាទទាត់មួយសិនបាទជូវនីបាទទាត់ជើងឆ្វេងមួយបាទទៅបន្តិចបាទយល់មួយសិនបាទគឺទាត់បន្តិចសិនមេឃាបាទតែចេញក្រៅបាទគឺអញ្ញាកណ្ដាលពេញពីនៃឲ្យចេញខ្សែខ្សែជើងទាំងពីរគឺលោកពេញនៃភ្លាមបាទអញ្ញាកណ្ដាលឲ្យប្រកួតមុខជាបន្តទៀតទៅមួយទៀតឆ្វេងស្ដាប់ទៅមួយទៀតបាទទុកមួយសិនយ៉ាងមិនដែរអញ្ញាកណ្ដាលរាប់ហើយបាទជូវនីបាកាសអាចទៅរួចទេបាទចាប់ផ្ដើមបន្តទៀតលេខាយើងថ្ងៃនេះបាទគឺមានកីឡាករកម្ពុជា9រូបប្រកួតនៅថ្ងៃទី1ទៅមួយទៅឆ្វេងស្ដាំទៅមួយទៀតជូវនីវារត់អូបាទជូវនីបាទគឺគាត់ចាប់បោកគាត់ចូលទៅគៀកបាទគាត់មានព្រៀបខាងហ្នឹងបាទមើលមេឃាមិនអោយអោបបានទេរុញចេញច្រានចេញទៅម្ដងទៀតឆ្វេងយល់យល់មួយសិនយល់បន្តិចសិនបាទគាត់អត់ហ៊ានបដូរកណ្ដាប់ដៃជាមួយនឹងមើលមេឃាឆ្វេងស្ដាំទៅមួយទៀតទៅមួយទៀតបាទមើលមេឃាសម្រុកនេះជាកីឡាករកម្ពុជាទី1ដែលប្រកួតនៅថ្ងៃទី1ក្នុងចំណោម3ថ្ងៃបាទគឺមើលមេឃាទៅបន្តិចបាទគឺការប្រកួតអញ្ញាកណ្ដាលពីនៃទៅហើយគុំចេញខ្សែវៀនហើយបាទគឺពីនៃទៀតហើយប្រកួតជាបន្តទៀតបាទអស់2នាទីទៅហើយទស្សនិកជនយ៉ាងមិនដែរអូគឺសុំចាញ់ហ្មងបាទសុំហ្មងបាទជីវ័នបាទយ៉ាងមិនទៅយ៉ាងណាទៅបាទឥឡូវនេះបានតែមួយទឹកទេបាទជូវនីមិនអាចស៊ូជាមួយនឹងមើលនៃជាបានទេបាទសុំអបអរសាទរកីឡាករព្រឹទ្ធាចារ្យកម្ពុជា